partir del año. បាទជំរាបសួរអំពុមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសបាទជាទីគោរពជាទីស្រឡាញ់បាទគណៈពេលនេះគឺខ្ញុំបាទពុវត្តបានធ្វើដំណើរមកដល់ក្នុងទឹកដីនៃខេត្តព្រៃវែងសារជាថ្មីម្ដងទៀតបាទដល់ថ្ងៃនេះគឺខ្ញុំបានពំនាំជំនួយបាទរបស់បងស្រីរេវីបាទដើម្បីយកមកជូនដល់លោកយាយសឿនភឿនបាទលោកយាយសឿនភឿនដែលគាត់មានចៅកំព្រា4នាក់បាទរស់នៅក្នុងបន្ទប់ហើយជីវភាពរបស់លោកយាយហ្នឹងគឺមានការលំបាកខ្លាំងបាទនៅក្នុងជីវភាពគាត់ខ្វះការហូបចុកខ្វះជាពិសេសគឺខ្វះសម្ភារៈសិក្សាឲ្យទៅចៅបាទគឺគាត់អត់បានទៅរៀនទៅសូត្រទេថ្ងៃនេះគឺបងស្រីរាវីគាត់បានឲ្យខ្ញុំបាននាំយកអីវ៉ាបានច្រើនណាស់ពុកមីងបាទមានកគ្រឿងហូបចុកបាទមានឈើច្រតពីការបាទហើយនឹងមានកង់នឹងមានសម្ភារៈសិក្សាមួយចំនួនទៀតបាទយកមកជូនគាត់ឥឡូវនេះសូមនរអរមកពុកមីងបាទទៅជួបគាត់ផ្ទាល់ជាមួយខ្ញុំបន្តទៀតបាទដូចតទៅបាទបាទមកជួយបងបាទនេះទៅខ្ញុំបាទស្អាតស្អាតទៅខ្ញុំបាទតាមណាអើយតាមមុខតាមមុខតាមមុខនេះបាទបាទដាក់ចូលនេះណាអ៊ំចាស់ឡើងអ៊ំបាទអ៊ំសុខសប្បាយទេអ៊ំមានអីទេសុខសប្បាយអ៊ំបាទហើយរំភើបថ្ងៃនេះអូយរំភើបណាស់អ៊ំរំភើបប៉ុណ្ណាអ៊ំរំភើបប៉ុណ្ណាខ្ញុំមែនតែនខ្ញុំប៉ុណ្ណាដល់ខ្ញុំឡើងរកអីព្រៀបបានទេក៏ខ្ញុំបាទហើយថ្ងៃនេះឃើញមានច្រើនអូមមានគ្រឿងហូបចុកមានកបាទមានមីមានប្រេងឆាទឹកអ៊ីវទឹកត្រីបាទមានអំបិលបិចៃកត្រីខមណាបាទយកមកមកកាហ្វេហ្មងថ្ងៃនេះបាទអមបានពិសាអមណោះចាបាទហើយជាពិសេសមានបាទជាពិសេសមានកង់មានកង់អូនទៅរៀនហើយមានទៅរៀននេះមួយនេះមិនចឹងពីឈ្នួលបើកោគេតែចូលរៀនបានខែបានឆ្នាំហើយហើយលោកមុនប្រាប់អមថាចង់ទៅរៀនវិញមែនទេឥឡូវថ្ងៃនេះអ៊ំបានកង់បានកតាបានទៅរៀនវិញចង់ចូលរៀនវិញណាឬហ៎បាទថ្ងៃជាពិសេសអ៊ំលើថាឈឺជើងឈរអត់បានយូរទេជើងអ៊ំបងមកចូលភាសាឈើច្រត់នេះតិចមើលអ៊ំមើលឈឺបាទពេលឈឺជើងច្រត់ទេមកណានេះយើងច្រត់ទេពេលឈឺយើងច្រត់ទេឃើញទេចា៎ពេលយើងមកឧស្សាហ៍បន្តមក
មានអីចាដល់ទៅដល់ទៅទួនអញ្ចឹងទៅបាទទួនយើងឆ្លងឈប់ចាចាបាទរសាទេមកផ្សាយមកដល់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 ធម្មតាយើងទៅធម្មតាដល់ដល់ទៅទេបាទត្រូវក្រឹបហ្មងទួនអាក្បាលជង្គង់ហ្នឹងទួនក្បាលជង្គង់ហ្នឹងចាទួនដួលអូដួលមានទាត់បានដួលបងថាវាទប់បានដល់តបុនថាតបុនផ្ទះយាយត្បូងខ្ញុំដើរមានដល់ណាដើរតាមពាក់កណ្ដាលទៅបាទឥឡូវយើងបានជឿច្រត់នេះអ៊ំណាបានទប់ខ្លាចដួលអ៊ំណាតែមានលឺឈាមអ៊ំឯងមានលឺឈាមហ៎តើវ៉ាស់ទៅពេទ្យនោះថាមានលឺអីផងខ្ញុំបាត់លឺណាណាជឿប្រយ័ត្នប្រយែងនេះកុំឲ្យដួលខ្លាចបាក់ឆ្អឹងបាក់ដៃបាក់ជើងអ៊ំណាចាបាទបាទបាទឥឡូវបានជឿច្រត់មួយទៀតទុកគាត់ទៅព្រមណាចាបាទបោះឥឡូវថ្ងៃនេះគឺខ្ញុំមាននេះជាខ្វៃឲ្យអ៊ំណាអ៊ំណាចាតោះឥឡូវៀបជាចំហូបមួយចៅឲ្យឆ្ងាញ់មួយពេលមើលនេះទីខ្វាយបាទអូបបាយឲ្យឆ្ងាញ់ទៅពេលមើលព្រោះបងស្រីម្ចាស់ជំនួយគាត់បានឲ្យខ្ញុំចាត់ចែងទិញទីខ្វាយដើម្បីឲ្យគាត់ទទួលទានរបស់មិញបានដោយសារតែការហូបចុកនោះគាត់បានសួរគាត់ពីមុនគាត់ហូបតែទឹកត្រីទឹកស្អាវបាទឲ្យបានជិតខាងហុចបាយទឹកអីសឡសឡុកអីទិញទួលជូនគាត់ចឹងណាបាទហើយចឹងក៏បងស្រីមានចិត្តអាណិតបងរេវីបាទគាត់មានចិត្តអាណិតគាត់បានឲ្យខ្ញុំនាំយកសម្ភារៈក៏ដូចជាទាខ្វាយឲ្យជូនគាត់ឥឡូវនេះសូមអញ្ជើញឲ្យគាត់ហូបសិនបាទឃើញហើយនឹងសួរនាំពីប្រវត្តិរឿងរ៉ាវគាត់ម្ដងទៀតចែកជូនទៅដល់អង្គមីងហើយខ្ញុំនឹងប្រគល់សម្ភារៈទាំងនេះជូនគាត់បាទរួមមានថវិកាសម្រាប់ឲ្យក្មួយផុសទៅរៀនផងបាទអីចេះហើយទៅហើយទៅអាចចូលចូលបានអូខេយាយណបាយទេខាងមួនមកញ៉ាំដល់ទេមកឡើងមកទេyeah
តែគាត់ព្រឹកចិត្តពេកតែថាយាយយំមកចិត្តតែមកអមយថាយាយយីមានភ័យទេព្រឹកចិត្តព្រឹកចិត្តអូព្រឹកចិត្តដល់ថ្នាក់យំគុណមានអីព្រឹកបានទេបាទសុបាយចិត្តពេកអមណាហូបសិនកុំយំកុំយំតែមិនហើយបោះហូបឆ្ងាញ់ចឹងឯងមួយមួយណាអត់ដែរទេថ្ងៃនេះបានហូបឆ្ងាញ់ណាហូបធម្មតាឈប់យកកូនឈប់យកញ៉ាំបាយហូនបាទអពុមីងលោកពុកនំដាជាទីគោរពជាទីស្រឡាញ់ពេលដែលពុទ្ធគាត់បានយកទីខ្វៃមកឲ្យគាត់ញ៉ាំដល់គាត់មិនដែរបានហូបដល់ចឹងពេលដែលគាត់បានឃើញទីហើយគាត់ធ្វើឲ្យគាត់សម្រក់ទឹកភ្នែកនឹកឃើញដែលអ្វីដែលគាត់មិនដែរបានធ្លាប់បាទឥឡូវនេះគាត់បានហូបហើយគាត់រំភើបនៅអ្វីដែលពុវុទ្ធទឹកចិត្តដ៏សែនសប្បុរសរបស់ពុវុទ្ធគាត់ខំបើកឡានទៅទិញដើម្បីយកមកឲ្យគាត់ញ៉ាំជុំគ្នាឲ្យឆ្ងាញ់ពិសាហើយនេះក៏រំភើបដល់ថ្នាក់យមមកពូមីងបាទបាទអញ្ចឹងអង្គពូមីងពុកម៉ែបងប្អូនឥឡូវនេះគាត់គាត់ទទួលទានរឿងរាល់ហើយបាទគឺទាខ្វៃបាយមិញនេះឥឡូវឲ្យក្មួយមួយប៉ោះទាពាក់អាវតិចមួយណាឥឡូវបងទៅទាពាក់អាវទៅលោកអាវមើលល្មមហ៎លោកអាវមើលលោកអាវចូលរៀនវិញហើយមានកតាឲ្យផងឲ្យទៅរៀនបាទអង្គអង្គមកណាអង្គមកមកជំនួយមកណាបាទអញ្ចឹងចៅប្រុសអ៊ំជប់រៀនប្រហែលឆ្នាំហើយអ៊ំបាទ2ឆ្នាំហើយហើយក៏ការនោះកតាជីវភាពយ៉ាងម៉េចបានដល់ថ្នាក់ឲ្យចៅជប់ជប់រៀនអ៊ំចៅរៀនទៅគ្រប់រឿងគ្រាន់រឿងថវិកាហ្នឹងអ៊ំវាពិបាកថ្ងៃណាមានទៅទៅថ្ងៃណាគ្មានអត់ទៅជូនទៅគ្មានកង់ឃ្លីគ្មានអីជីសមងវាដល់ស្អែកចិត្តវាទៅមិនដឹងធ្វើម៉េចឈប់រៀនទៅសុំម៉ែវិញឈប់ទៅសុំម៉ែឈប់ទៅចាវាគ្មានអីជីគេដល់លខូចគ្មានអីទិញប្រើប្រាស់វិញអញ្ចឹងហ៎ម៉ាបាទចាហើយគាត់ឈប់រៀនរយៈពេល2ឆ្នាំហើយហើយកាលហ្នឹងគាត់រៀនថ្នាក់ទី1ហ្មងណាក់ទួតឯងអត់ថេថ្នាក់ទី1ហ្មងឯងរៀនថេគាត់ដូរក្អាយគាត់ដូរក្អាយបាទមិនចឹងអ៊ំអាចជំនឿឈ្មោះម្ដងទៀតអ៊ំឈ្មោះអីអ៊ំណាសឿនភឿនអ៊ំណាហើយអាយុប៉ុន្មានអ៊ំ66ហើយចុះអ៊ំប្រុសតាណាអ៊ំប្រុសស្លាប់ហើយស្លាប់ប្រហែលឆ្នាំហើយអ៊ំ3ឆ្នាំហើយ3ឆ្នាំហើយអូ3ឆ្នាំហើយហើយអ៊ំមានកូនចៅសរុបទាំងអស់ប៉ុន្មានអ្នកកូនចៅរបស់អ៊ំណាកូន5នាក់ប៉ុន្តែវាក្រនឹងបានអីដូចខ្ញុំឈឺទៅនឹងបានអីមើលខ្លះលែងគ្នាបាទទីទៅប្រាក់ទីសងគេមានអីចាំកូនចៅលើខ្ញុំទាំងអស់5នាក់ហើយ5នាក់ហ្នឹង
សំដៃគាត់នៅជុំគ្នាឬក៏គាត់នៅខេត្តផ្សេងផ្សេងគ្នាមានសាគេឲ្យគាត់នៅគ្នាមកតមិនដឹងបានអីខ្លួនខ្ញុំធ្វើធំម៉ាយទាំងទៀតបាទហើយចំពាក់គេរើសងដោះតគេនឹងបានអីគ្មានអីចាំកូនចៅចាំម៉ាយដូចម៉ាយខ្ញុំឈឺអញ្ចឹងនឹងបានអីមើលខ្ញុំបាទខ្ញុំលេបធម្មតាឈឺតណាខ្ញុំលេបទៅបាទពេញឆ្នាំលេបមកលេបអីទៅបាត់ទៅហើយពឹងអីបើកូនព្រៃក្រយ៉ាងហ្នឹងបាទឲ្យកូនគេនៅខេត្តផ្សេងហ្នឹងហើយនៅស្រុកនៅពេញហ្នឹងប៉ុន្តែដល់គ្នាគ្មានដឹងបានអីឧបត្ថម្ភឲ្យកូនចៅហ្នឹងតើខ្លាញ់នេះកតានេះមួយខ្លាញ់ហ៎ខ្លាញ់ហើយចឹងគាត់នៅហើយក៏អត់ដែលឧបត្ថម្ភអីមកអង្គរសក្រីអីខ្លះហើយអូនណាថាបូសិនជីរកបានទៅបានជួយ 40,000 ចឹងទៅយើងឲ្យកូនរៀនដល់អាយុយូររមបានទៅអាកូននឹងមកលេងរៀននឹងធ្វើម៉េចទេបាទចុះឪពុកគាត់ទៅណាឪពុកគាត់នៅភ្នំពេញឪពុកនៅភ្នំពេញចាហើយចុះម្ដាយម្ដាយគាត់នៅនឹងដែរនៅផ្ទះក្រលោកគ្រូនឹងមានអីខ្ញុំថាចឹងមិនមានអីមកដែរមកជួបកូនផងគេរាប់ពាន់រាប់អីឲ្យធ្វើម៉េចបាទបានអីធ្វើអីជួបក្មួយក្មួយមកចិត្តអ៊ំមកអីសួរមកអីលីសូថាក្មួយហ្នឹងទៅស្វីឈ្នួលគ្វាលគោគេក្មួយឯងមកមួយខែបានប៉ុន្មានដែរខ្ញុំទៅមើលឲ្យគេហ្នឹងមួយខែ5 100,000មួយខែ5 100,000ចាក់ចៅមកថានេះទៅនៅទំនេរដែរបាទនៅលោកគ្រូឲ្យរៀនទៅបងគ្រូបើកកង់បើកអីឲ្យហើយរៀនទៅចាំចេះឥឡូវអ៊ំសួរឲ្យច្បាស់ណាចាក្មួយឈ្មោះអីក្មួយប្រុសឈ្មោះអីឈ្មោះខេចាក្មួយថេហើយក្មួយថេមានបងប្អូនមកណែបងប្អូនបកកើតទេណាលើពីរនាក់ហ្នឹងទេហើយខាងនេះពីរនាក់ផ្សេងខ្ញុំនេះពីរនាក់លេងគ្នាពីរនាក់នេះខ្ញុំដែរគេលេងគ្នាផ្សេងទៀតបាទខាងនេះពីរនាក់ហើយក្មួយកាលហ្នឹងក៏ក្មួយជុះរៀនផ្នែកទី4ទី4ហ្នឹងដោយសារតែកាលហ្នឹងអត់មានលុយទៅរៀនហ្នឹងមកណាអត់ដែរមានលុយទៅរៀនអត់ដែរមានលុយញ៉ាំអីទៅសាលាអញ្ចឹងហើយក្មួយជុះទៅរៀនអញ្ចឹងក្មួយស្ដាយការសិក្សាអត់ទេស្ដាយហើយការយើងទៅរៀនយើងរៀនបកាយឬក៏មិនរៀនអត់ទៅបកាយដែរឥឡូវនេះចាប់ថ្ងៃនេះតទៅក្មួយត្រូវចូលរៀនវិញណាព្រោះប្រាប់អូនលំនថាចង់ចូលរៀនណោះឥឡូវយើងបានសម្ភារៈចូលរៀនវិញហើយមានតាំងពីកង់ណាកង់ថ្មីហ្មងឃើញទេកង់ថ្មីក្មួយឆ្លាញ់ហ៎ហើយមានខោមានសម្លៀកបំពាក់មានកាតាបណាស់មួយណាហើយទិញទៅសភៅទៀតទៅឲ្យចូលរៀនវិញហើយអ៊ំអាចជូនគាត់ទៅចូលរៀនបានទេអ៊ំចាមានអីទេអត់អីទេណាចាបាទបាទអញ្ចឹងឥឡូវនេះបន្ទាប់ពីដោយសារតែខ្ញុំបានធ្លាប់សួរនាំបាទសួរនាំអំពីប្រវត្តិរឿងរ៉ាវអ៊ំស្រីសឿនពឿនបាទកន្លងផុតជាច្រើនមកហើយបាទក៏ខ្ញុំអត់ចង់សួរបន្តទៀតទេដោយសារតែដដែលពេកបាទព្រោះជីវិតរបស់គាត់ហ្នឹងគឺជាគេហៅស្ត្រីមេម៉ាយបាទហើយទទួលបន្ទុកមួយថ្ងៃនេះគឺបន្ទុកចៅមាន4នាក់សិតចៅក៏ព្រាទៅបាទឪពុកម្ដាយពួកគាត់នឹងរត់ចោលអស់ហើយទុកដាក់បន្ទុកមកលើជីដូនបាទរស់នៅម្នាក់ឯងហើយគាត់មានជំងឺឈឺជើងឈរអត់បានយូរបាទជាតែទុនជើងរដួល
ហើយការហូបចុកទៀតសៅហ្នឹងក៏មិនសូវសបោសុបាយទេគឺបានអ្នកចិត្តខាងហូបបាយទឹកបាបាយសឡអីតិចតួចឲ្យគាត់ហូបហូបពេលខ្លះទៅក៏ឆ្ងាញ់ទៅពេលខ្លះទៅក៏មិនបានឆ្ងាញ់ទេអង្គមីងភាកច្រើនគឺហូបជាមួយទឹកត្រីទឹកស៊ីអ៊ីវហ្នឹងគឺភាកច្រើនតែម្ដងបាទហើយមួយទៀតហ្នឹងគឺដោយសារតែជីវភាពខ្វះខាតហ្នឹងហើយបានធ្វើឲ្យក្មួយខោថេបាទឈប់ទៅរៀនបាទឈប់ទៅរៀន2ឆ្នាំហើយហើយអឺថ្ងៃគឺគាត់ពីឈ្នួលវាលគូឲ្យគេបាទបានមួយខែ150,000ហើយឥឡូវនេះឃើញបងស្រីចិត្តធေါ်ចិត្តបុនបងរ៉េវីបានមានចិត្តអាណិតក្មួយបានឧបត្ថម្ភថវិកាតាមខ្ញុំបាទពុទ្ធនេះដើម្បីឲ្យជូនក្មួយចូលរៀនវិញបាទហើយថវិកានោះគឺមានសរុបដែលខ្ញុំចាត់ចែងទិញសម្ភារៈទាំងអស់នេះគឺមានសរុបទាំងអស់គឺ$320$320នេះខ្ញុំបានចាត់ចែងបាទទិញជាឈើជ្រោះជ្រាត់ឲ្យគាត់ទិញគ្រឿងគ្រឿងហូបចុកបាទទិញមានកោមានទឹកស្អ៊ីវបាទនៅក្រោយខ្នងខ្ញុំនេះមានមីមានទឹកត្រីបាទមានប្រេងឆាមានអំបិលវិទេសស្ករហើយនឹងមានកង់មួយមីនេះកង់មួយគ្រឿងនេះបាទបាទកង់នេះគឺសម្រាប់ឲ្យគាត់ជិះទៅរៀនអំពុមីងបាទនឹងមានអំពាក់សម្រាប់សិក្សាហើយឥឡូវនឹងអំអំត្រូវជួនគាត់ចូលរៀនវិញអំណាចាចាបាទអញ្ចឹងឥឡូវបងស្រីរេវីឧបត្ថម្ភមួយថេមួយខែ20ដុល្លារឲ្យក្មួយទៅរៀនណាក្មួយមួយខែ20ដុល្លារសម្រាប់ឲ្យក្មួយយកទៅញ៉ាំนมចំណីអីទិញសម្ភារៈសិក្សាខ្លះនៅសាលាណាមួយណាអញ្ចឹងអំរេវីគាត់ឲ្យក្មួយមួយខែ20ដុល្លារហើយគាត់ឲ្យក្មួយ5ខែណាហើយអស់5ខែហ្នឹងអំរេវីជួយទៀតសុវត្ថិចិត្តទេឥឡូវទទួលយកថវិកា100ដុល្លារសម្រាប់5ខែណាឲ្យក្មួយទៅរៀនណាហើយឲ្យមកយាយទុកអីយាយទុកហើយមកយាយទុកមកយាយទុកឲ្យចៅណាមួយខែគាត់ឧបត្ថម្ភ20ដុល្លារស្មើនឹង80,000ឲ្យក្មួយទៅរៀនអញ្ចឹងឲ្យអ៊ំមកលើក្រោយទៀតឲ្យឃើញក្មួយទៅរៀនណាក្មួយណាឲ្យសុំគ្រូឲ្យចូលរៀនវិញណាអ៊ំណាចាបាទដើម្បីអនាគតវែងឆ្ងាយណាក្មួយពេលយើងចេះអសចេះអនំទៅយើងអាចថ្ងៃក្រោយយើងធ្វើការងារអីទៅយើងមានចំណេះដឹងអាចជាទទួលយើងណាបងយើងអត់ចេះអសពិបាកហើយយល់ទេបាទបាទអញ្ចឹងអ៊ំមានពាក្យពេចន៍អីដើម្បីអរគុណទៅដល់ទឹកចិត្តបាទទឹកចិត្តមកសែនថ្លៃថ្លារបស់បងស្រីរេវីបាទដែលគាត់នៅនៅរដ្ឋអាមេរិកបាទឥឡូវខ្ញុំអរគុណសូមជូនពរអ៊ំស្រីរេវីអ៊ំស្រីរេវីនឹងឲ្យបានទៅកាក់កបទៅតណាំសុខសบายរហូតតទៅហើយកបបាទកបនេះកបដូចប្តីវត្ថនាបានមកជួយខ្ញុំនៅត្រេកអបមិនដឹងប៉ុណ្ណាទេខ្ញុំអន់ណាត្រេកអបរកអីព្រីបរកអីព្រីបមិនបានខ្ញុំនឹងសពថ្ងៃនេះមករំភើបបានបងប្អូនជួយជួយខ្ញុំនឹងអន់ណាឲ្យបានសុខភាពល្អបាទអាយុយូរយូរសុខឲ្យបានតែដីសុខចម្រើនទៅអនាគតឲ្យប្រកបការងារអីនឹងអើយឲ្យតបានជាប់រហូតបាទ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 សាទរសាទរអរគុណណាស់សុខថ្ងៃនឹងមួយមួយមួយថេមួយថេអរគុណលោកយាយរេវីអរគុណអរគុណលោកយាយហ៎ខ្ញុំសូមអរគុណលោកយាយហ៎ខ្ញុំសូមអរគុណអរគុណចេះហើយកូនចង់ទៅ
បាទអញ្ចឹងអំពុមីងពុកម៉ែបងប្អូនលោកតាលោកយាយដែលសារតែឈ្មោះប្រុសគាត់រៀនអៀនអៀនអញ្ចឹងគាត់ទៅរៀននឹងនិយាយឲ្យខ្ញុំក៏សូមគោរពអរគុណដល់ទឹកចិត្តបងស្រីរេវីដែលជាម្ចាស់ជំនួយដែលមានទឹកចិត្តគេហៅថាចិត្តសប្បុរសចិត្តធម៌ចិត្តបុណ្យបាទបានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនដើម្បីយកមកជួយដល់គ្រួសារលោកយាយសឿនភឿនបាទឲ្យគាត់បានហូបចុកហើយឲ្យបានចៅចូលរៀនទៀតបាទហើយទាំងអស់នេះជាទឹកចិត្តមហាសែនធំធេងគួរឲ្យគោរពគួរឲ្យកោតគួរឲ្យសរសើរបាទចំពោះទឹកចិត្តបាទរបស់បងស្រីបាទហើយខ្ញុំបាទពុវត្តបាទក៏សូមគោរពជូនមគ្គផលដល់បងស្រីក្នុងក្រុមគ្រួសារបាទដែលរស់នៅសហរដ្ឋអាមេរិកសូមបងទទួលនូវមគ្គនុផលកុសលផលបុណ្យដែលបងបានធ្វើនេះផងហើយខ្ញុំបាទពុវត្តក៏សូមលើកដៃបួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខភាពមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់បងស្រីក្នុងក្រុមគ្រួសារក៏ដូចជាអំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងអស់គ្នាបាទដែលកំពុងតែទស្សនាក្តីមិនទស្សនាក្តីក៏សូមទទួលបាទនៅមគ្គនៅផលកុសលស្មើស្មើគ្នានឹងជួបប្រទេសតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀតឡើយបាទបាទអញ្ចឹងនេះទីបញ្ចប់បាទខ្ញុំបាទពុទ្ធក៏សូមអរគុណនិងសូមគោរពលាបាទ